អស់នេះមិនចាំបានធំយូរតែពេលយូរជាងមួយឆ្នាំហ៎ហើយអត់មានកន្លែងប្រឡែងឲ្យដើរក៏អត់កើតដែរតើមានកន្លែងប្រឡែងឲ្យដើរស៊ីស្មៅស៊ីអីចឹងណាវាអត់ stress វាអាហ្នឹង stress ងាប់អត់ពងទេនៅតែក្នុងរោងកន្លែងមកកវិចអត់មានពលឺថ្ងៃអត់អីហ្នឹងអត់ពងហ្មងវាត្រូវការមានទឹកមានអីលេងចឹងណាសត្វនេះមានស្មៅសំខាន់ផុតពលឺថ្ងៃសំយោគពលឺកាលណាអត់មានពលឺថ្ងៃទេអត់ពងហ្មងពិសោធន៍មកឃើញថាព្រោះយើងប្រឡែងជាងមួយអាទិត្យ10ថ្ងៃចាប់ដើមពងធ្លាក់ច្រើនវាបាត់ stress វាតែនៅក្នុងធុងហ្នឹងអត់ទេស៊ីក៏មិនសូវស៊ីពងក៏មិនពងអត់ល្អងាដល់ឥឡូវប្រឡែងឲ្យដើរមើលមកនេះម៉ោង2ហើយវានៅឈរហាលថ្ងៃលេងចាស់វាសំយោគវាត្រូវការសំយោគពលីទៅទៀតខាងនោះក៏ចឹងដែរខាងនោះចែកគ្នាដើរម្ដងម្នាក់តាមលុបពេកអត់ទេចង់ដឹងដាក់ម្លប់មួយឆ្នាំមួយឆ្នាំអត់តាន់បានពងមួយហ្នឹងក៏មានមួយឆ្នាំអត់មានពងដល់តែប្រឡែងចេះឆាប់ឆាប់ពងត្រូវការពលីថ្ងៃអញ្ចឹងបងប្អូនដែលចិញ្ចឹមយកទៅអត់ពងអីមើលទៅអ្នកដៃថ្មីថ្មីយកកូនពីខ្ញុំទៅអីហ្នឹងណាសងាអត់ពងញ៉ាប់បកន្លែងឲ្យវាដើរឲ្យមានពលឺថ្ងៃឲ្យវាចឹកស្មៅស៊ីកុំឲ្យនៅក្នុងម្លប់តែនៅក្នុងរោងម្លប់ជាប់រហូតហ្នឹងគ្មានគ្មានបានពងដឹងតែអត់មកហើយតែបានដើរចុះពងចាប់បានទៀតពងឥឡូវធ្លាក់ពងបានច្រើនណាស់ហើយពងល្អល្អទៀតធ្លាក់ពងពងល្អល្អទៀតយកពលឺសំខាន់ណាស់វាត្រូវការពលឺថ្ងៃមែនតើហ្មងអានេះពួកនេះហើយនៅតែម្លប់អត់ទេដឹងអត់ហ่ะមកមកប៉ុណ្ណេះចំណាយពេលជាងមួយឆ្នាំអញ្ចឹងស៊ីច្រើនណាស់ជាងមួយឆ្នាំទៅមួយខែមួយតោនជាងមួយខែមួយតោនជាងមួយខែចិត្ត2តោននិយាយទៅពីអាទិត្យពីអាទិត្យមួយតោនតែស្រូវណានៅចំណីនៅអីផ្សេងទៀតវីតាមីនថ្នាំថែទាំទៅទៀតអស់ច្រើនប្រហែលផលវាអស់ច្រើនចាំអត់បានពងនៅក្នុងមួយឆ្នាំបានពងខាចំពី3មីឯងបើចាំដូចខ្ញុំ70 80លានមួយឆ្នាំអត់បានពងណាខាទេរាប់ស្រូវមើលទៅមួយតោនមួយខែមួយ2តោនមួយខែ2តោនរហូតមួយខែនេះចាំមួយពីរបលែងធម្មតាអត់ពងអត់អីអត់ទេតែអានេះអត់ទេតែអត់ខាតមិនខាតធ្ងន់មក70ជាងកងាចិត្តមុន100កងាណាចិត្តឥឡូវសល់70ជាងខាត់ទៅលើចំណីស្រូវស្រូវច្រើនជាងគេហើយនឹងចំណីវីតាមីនថ្នាំប៉ុនវាតើសូមអីប៉ុនតាំងពីទូចមកហ្នឹងនៅទូចទូចក៏ប៉ុនណាហ្នឹងអស់ឥឡូវផលិតកូនអត់តនទេគេនេះក្រុមអត់ពីរអត់ពីរនេះគេអត់តនមកយកឥឡូវចាំមើលវល់ក្រោយទៀតដាក់នឹងទូចទៅដល់ញោះទៀតហ្នឹងចាំមើលញោះបានប៉ុន្មានទៀតមេក្រាបរហូតមេពងរហូតបន្តនេះរហូតចាប់ដើមធ្លាក់ពងខ្លាំងជូនគ្នាដល់ស្រែចឹងនេះអត់បានពីគ្នាអីដល់ឃើញគេចាប់ដើមស្រែខាងនោះក្រុមផ្សេងអត់ដល់ចូលគ្នានោះខាងនោះក្រុមផ្សេងនេះក្រុមផ្សេងដែរខ្ញុំបងប្អូនយកកងានទៅមានកន្លែងដាក់ក្នុងម្លប់អីស្លុកពេកអាហ្នឹងប្រឡែងខ្លះកុំឲ្យវាត្រូវម្លប់ច្រើនហើយត្រូវពលឺថ្ងៃច្រើនមិនបានពងតែម្លប់ពេកអត់ពងទេពួកនេះវាត្រូវការសំយោគពលឺខ្លាំងដូចមាន់ដែរវាត្រូវការត្រជាក់ហើយក៏វាត្រូវការពលឺដែរមិនថាដើម្បីសំយោគខ្លួនវានេះរូបភាពពេលយប់យើងមើលតាមកាមេរ៉ាទៅពេលយប់នេះយប់ក៏វានៅចេញស៊ីដែរបើចូលម្លប់ទេនៅក្រៅក្នុងរហូតនេះយប់យប់ល្ងិតក្នុងធុងអត់មានកងានអីមួយទៅក្រៅអស់លេងនេះនៅទៅនៅបើកឲ្យដើរលេងក្រៅនៅតែក្រៅលែងចូលក្នុងនេះយប់យប់ឃើញច្បាស់ចាស់ស្រួលតាមដានមើលវា